មានសាច់ច្បងមួយហ្នឹងឆ្កួតមួយអាយដលហ្មងហើយជាងវិញណាអត់ទៅព្រោះតលែដូចគោចាំមើពូហ្នឹងគាត់មកគោទៀតហើយណានិយាយពីសបល់វិញណាខ្មៅឡើងកលួងគាត់ថាមកដូចមិនមែនសាច់កលីសគាត់ថាលឺបាត់អាយដលហ៎បើកាត់ចាប់អត់ឈ្នះនិយាយពីថាក្អាវវិញទិញតាក់អាយដលឡើងគ្រប់ម៉ូតសំបីតែស្បែកជើងកុំលើកលែងដែរហេអេក្រុបអីអេក្រុបអីគេក្រុបពេញពីស្វាមងឯងពេញពីស្វាមែនអោអេមកមកហេសិស្សច្បងកញុំយើងហ្នឹងសោកជាតិមកហើយខ្ញុំចង់បានលេលាបស្បែកឲ្យសប៉ុន្តែខ្ញុំខ្មៅបងខ្មៅខ្លាំងហ្មងណាអូនអ្នកខ្មៅដូចគូឆ្នាំងមិនទៅលៀបសដូចករ៉េបានអូនមកមុនឯងទៀតមកអញ្ចឹងស្អែកខ្ញុំទៅហាមួយឯងបងអូនមកពីយកដល់ហាងនេះចាំបងយកដល់ឯងដល់កន្លែងហ្មងបង free delivery ឯងមកនេះបានសងចាំមើលណាគេបាញ់ខ្ញុំទៀតបងមកអាសោគ្រប់ជាតិហ្នឹងបងចាបងអើយនឹងអីបងឥឡូវខ្ញុំលៀមហើយប៉ុន្តែឥឡូវវាឡើងបែកកទួលក្រហមវិញខ្លួនខ្ញុំអត់ទេបង
ឹងហើយអូឡាកទូលនេះក៏ហុំក៏ហុំនឹងអូននេះនឹងអីបងកទូលក៏ហុំក៏ហុំហើយល្មោះល្មោះខ្លាំងហ្មងខ្លាំងកទូលខ្ញុំឡើងពេញខ្លួនដូចនិយាយរំទៅអត់អត់អត់ពេញនឹងហ្មងណាអូប្លេអូមិនអីអូមិនហ្នឹងតាំងតិចទៅវានិយាយចូលសាច់ទេដឹងថាសអហ្មងអូនសអសអតាមមុនទៅហ្មងខ្ញុំសង្ស័យតែខ្ញុំងប់ហើយបាក់សអទេដឹងអូនិយាយច្រើនបានបងមើលទៅចាំទៀតតែពីឯអាយដលពាក់មួយសម្បុកពាក់មួយលើយឯងម៉ែពេញអាចចេះមើលពណ៌សម្បុកអើឯងពេជ្រភីជាន់តិចខ្ញុំមកពាក់តគេថាហួងឯងស្អាតខ្លាំងអីណាស្អាតដូចគាត់ហ្វិចទេគាត់តែឃើញមុខសាច់ច្បងចង់ខ្លួនមកអាទិត្យខ្ញុំដឹងហើយទៅអ្នកទាំងអស់គ្នាទៅប៉ះដល់ច្នៃខ្ញុំវិញខ្ញុំស្អាតឃើញពេជ្រភីថោកមកជប៉ុនសាច់ច្បងឯងទៅជប៉ុនដែរអាយដល់ទៅជប៉ុនបងអើយអបកាយតែយកគ្រូចុយអាយដល់សំពោទុកគេពេញនឹងដៃច្បងជួយពេញថ្មីបងដៃវាលើកម្លាំងឲ្យស្អាតច្បងម៉ែឡើងអឺឥឡូវចាំពេញទៀងទៅបាញ់ញ៉ាំអីអូខេលើអាយដល់អាយដល់ស្អាតខ្ញុំប្រឡងឲ្យខ្ញុំសុំរូបថតអាយដល់មួយដែរណោះពួកអីខ្ញុំបើបានរូបថតពីអាយដល់ណាខ្ញុំដឹងតែប្រឡងជាប់ហ្មងជាជួហ្មងអូអូបាយជើងទីតាំងអាយដលទៀតអូកតាស្អាតអត់អត់ចាំសួរស្អាតកើតមុខតាខ្វាក់ខ្ញុំមកបោះស្អែកទីតបុនហុលវិញឯងបាត់ថាប់ឯងលងគេឯងមកបាយណាអត់អាចអូយើងគូខ្ញុំចង់ដឹងខ្ញុំមែនត្រូវហើយខ្ញុំវាបសាទេយើងវាសង្ហាហើយ
អ្នកទាំងអស់គ្នាកំណត់ដូចគ្នាទាំងអស់ចាប់កណ្ដឹងទៅទៅឈប់មកឃើញត្រង់ណាwow សិស្សច្បងមានស្នេហាហើយវើយស្នេហាអីបើតែ sticker រហូតចឹងណាប្រហែលជាសង្ខារមុខអាក្រក់ហើយមកទៅមិនបិទ sticker ចឹងរហូតអានិតខំប្រុសណាលោកអើយបានសង្ខារឡើងខ្មៅជួយអបអស់សិស្សច្បងតែមានអ្នកយកយកមកជួបយើងឯងពួកឯងខ្ញុំលវលខ្ញុំតែខ្វល់រឿងហ្នឹងឯងត្រង់ណាថាស្រឡាញ់មិនដោដែងព្រោះចង់ដែងចិនបងឲ្យច្បាំងខ្លាចថ្ងៃក្រោយនឹងឈឺចាំតែបងប្រាំថាស្នើលើចិត្តហោវបងព្រៀបអូនដូចទរានៃលើលោកាសែនឆ្ងាយដែលគេមើលមិនឃើញព្រោះតែក្តីស្រឡាញ់ដ៏ស្មោះទើបធ្វើឲ្យយើងក្រៃជាគូស្នេហ៍មួយគូដ៏អស្ចារ្យអ្នកណាអ្នកណាក៏ច្រណែន Citra Sakura YUV